តើការដឹកនាំប្រជាជនទៅកាន់ព្រំដែនដែលលោកយ៉ែមពេញរិទ្ធនិងបពុបានធ្វើគឺជាការដោះស្រាយបញ្ហាឬបង្កបញ្ហាគេបានដឹងថាចាប់តាំងពីសម័យខ្មែរក្រហមបានដួលរលំមកទល់ពេលនេះបញ្ហាការកំណត់ព្រំដែននៅតែមិនទាន់ចប់ក្រមប្រឆាំងបាននិយាយថាបកកណ្ដាលអំណាចមិនដែលមានផែនទីពិតប្រាកដសម្រាប់វាស់វែងព្រំដែនជាមួយវៀតណាមនោះទេទើបបានជារាជរដ្ឋាភិបាលស្នើទៅអង្គការសហប្រជាជាតិដើម្បីយកផែនទីពិតប្រាកដមកប្រើហើយថាផែនទីដែលមេបកប្រឆាំងបានទិញមកពីតាមផ្សារក្នុងប្រទេសបារាំងដែលមានតម្លៃត្រឹមតែ$168ថាជាផែនទីពិតទៅវិញមិនតែប៉ុណ្ណោះលោកសំរងស៊ីបានបង្គាប់ឲ្យកូនចៅក្រមអាវ៉ាតបបួលប្រជាពលរដ្ឋទៅត្រួតពិនិត្យព្រំដែនក្នុងគោលដៅបង្កទំនាស់ហើយដែលលោកសំរងស៊ីចាត់ទុកថាជាការដោះស្រាយបញ្ហាព្រំដែនទៅវិញតើនេះជាការគោរពវប្បធម៌សន្តិនិកនិងចូលរួមដោះស្រាយបញ្ហាជាតិឬជាការញុះញង់បោកប្រាស់ប្រជាពលរដ្ឋឲ្យស្អប់គណៈបកកណ្ដាលអំណាចនិងរាជរដ្ឋាភិបាលតាក់ទងនឹងចម្ងល់ទាំងនេះគេបានលើយ៉ាងច្បាស់ពីការថ្លែងរបស់យ៉ែមពេញរិទ្ធដោយផ្ទាល់ថារាជរដ្ឋាភិបាលខ្មែរមិនដែលមានផែនទីពិតប្រាកដសម្រាប់វាស់វែងនោះទេទើបបានជាស្នើទៅអង្គការសហប្រជាជាតិសុំផែនទីមកប្រើប្រាស់អ្វីដែលយ៉ែមពេញរិទ្ធនិងបកពួកបានលើកឡើងនេះមិនមែនពួកគេមិនយល់ពីដើមហេតុនៃការស្នើសុំខ្ចីនេះទេតែការពិតពួកគេមានចេតនានិយាយភូតកុហកញុះញង់ឲ្យប្រជាពលរដ្ឋមានការភ័ន្តច្រឡំនិងស្អប់រាជរដ្ឋាភិបាលដើម្បីទាញប្រជាប្រិយភាពពីសាធារណជនឲ្យយល់ថាមានតែក្រមប្រឆាំងប៉ុណ្ណោះដែលមានគំនិតស្នេហាជាតិស្រឡាញ់ទឹកដីធាតុពិតនៃការស្នើទៅអង្គការសហប្រជាជាតិគឺមិនមែនស្នើសុំយកមកប្រើប្រាស់នោះទេតាមពិតរដ្ឋាភិបាលស្នើសុំខ្ចីផែនទីបោនຂະຫນາດ1/100,000ដែលព្រះបរមរតនកោដ្ឋបានយកទៅតម្កល់ទុកនៅអង្គការសហប្រជាជាតិឆ្នាំ1964មកផ្ទៀងផ្ទាត់ជាមួយផែនទីដែលកំពុងប្រើប្រាស់សពថ្ងៃផែនទីបោនຂະຫນາດ1/100,000ទាំង26ផ្ទាំងនោះមិនមែនតម្កល់ទុកតែនៅអង្គការសហប្រជាជាតិនោះទេព្រះបរមរតនកោដ្ឋបានចម្លងជូនបណ្ដាប្រទេសនានាជាច្រើនដើម្បីឲ្យមានការទទួលស្គាល់ជាអន្តរជាតិការយកមុខផ្ទៀងផ្ទាត់នេះដើម្បីតបទៅនឹងក្រមប្រឆាំងដែលបានផ្សព្វផ្សាយនិងចោទថារាជរដ្ឋាភិបាលប្រើប្រាស់ផែនទីคล้ายៗធ្វើឲ្យខ្មែរបាត់បង់ទឹកដីជាការពិតកិច្ចការពារអធិបតេយ្យមានជម្រើសជាច្រើនតែរួមយើងកំណត់យកតែ3ប៉ុណ្ណោះគឺទី1ការចរចាទី2គឺការប្រើប្រាស់យន្តការច្បាប់អន្តរជាតិនិងទី3គឺការប្រើប្រាស់កម្លាំងទ័ពជាគោលជំហររបស់បកកណ្ដាលអំណាចតែងប្រកាន់យកការប្រើប្រាស់យន្តការច្បាប់អន្តរជាតិនិងការចរចាឲ្យអស់ពីលទ្ធភាពជានិច្ចព្រោះបកកណ្ដាលអំណាចមិនចង់ឲ្យមានសង្គ្រាមនោះទេដោយមូលហេតុមើលឃើញពីសោកនាដកម្មដែលបន្សល់ទុកព្រោះតែសង្គ្រាមតែផ្ទុយទៅវិញសម្រាប់លោកសំរងស៊ីមិនបានគិតពីស្ថិរភាពសន្តិសុខជាតិជាធំនោះទេតាមរយៈការថ្លែងរបស់លោកយ៉ែមពេញរិទ្ធរួមជាមួយនឹងបកពួកបានឆ្លៀតឱកាសនេះកេងចំណេញនយោបាយដោយពួកគេបានគៀងគរប្រជាពលរដ្ឋទៅបង្កហិង្សានៅព្រំដែនយ៉ាងអនាធិបតេយ្យបំផុតដែលអំពើទាំងនេះត្រូវបានក្រមប្រឆាំងចាត់ទុកថាជាវីរភាពនិងជាសកម្មភាពការពារអធិបតេយ្យជាតិទៅវិញពួកគេមិនបានគិតថាការធ្វើសកម្មភាពរបស់គេកំពុងតែបង្កទំនាស់រវាងកម្ពុជានិងវៀតណាមហើយទំនាស់នេះនឹងបណ្ដាលឲ្យមានបញ្ហាដ៏ធ្ងន់ធ្ងរនោះគឺសង្គ្រាមគួររំលឹកផងដែរថាកាលពីសង្គ្រាមព្រំដែនរវាងកម្ពុជានិងថៃគេមិនបានឮពាក្យស្នេហាជាតិពីមាត់ក្រមប្រឆាំងអស់ទាំងនេះនោះទេពួកគេពួនសំងំសន្សំសុករត់យករួចខ្លួននិងខ្លះទៀតបានរត់ទៅពួននៅឯក្រៅប្រទេសហើយអ្នកដែលគិតពីសុខទុក្ខនឹងតែងតែនៅជាមួយប្រជាពលរដ្ឋហើយស្នេហាជាតិពិតប្រាកដនោះគឺមានតែលោកហ៊ុនសែនប៉ុណ្ណោះដែលបានចុះបញ្ជីផ្ទាល់នៅសមរភូមិ